តារអកស្វាមរួមជាមួយនឹងអង្គការសង្គមស៊ីវិលចំនួន6និងក្រមប្រឹក្សាជាតិកុមារសង្គមបានសិកាការគ្នារៀបចំយុទ្ធនេយការផ្សព្វផ្សាយទូទាំងប្រទេសមួយស្ដេចពីកិច្ចកុមារសង្គមដែលមានជំនួយហេរ័យវត្ថុពីក្រសួងសាធារណការនិងអភិវឌ្ឍសេដ្ឋកិច្ចនៃសាពព័ន្ធអាលម៉ង់តាមរយៈអង្គការ GIZ យុទ្ធនេយការនេះផ្ដោតជាចម្បងលើស្រក្រសំខាន់នៅបណ្ដោះសមត្ថៈកម្មវិធីឧបត្ថម្ភសាច់ប្រាក់ជូនស្ត្រីមេផ្ទៃពោះនិងកុមារអាយុក្រោម2ឆ្នាំនិងមូលនិធិសមត្ថៈសុខភាពបានកំពុងត្រូវបានផ្សព្វផ្សាយតាមក្របមនយោបាយដែល អាចធ្វើទៅបានដូចជាវី ෂ ុក្នុងស្រុកដំណឹងតាមប្រព័ន្ធអនឡាញបណ្ដាញសង្គមក្រុម Telegram ការប្រជុំដោយផ្ទាល់នៅតាមសហគមន៍ជិកការផ្ដល់បរិមានដល់ប្រជាពលរដ្ឋដែលស្ថិតនៅក្នុងនំបាត់ដាច់ស្រយ៉ាបំផនដើម្បីថែនិកបរិញ្ញាប័ត្រកម្មវិធីសំភារតាមវី ෂ ុក៏មានបដជួនជាភាសាក្នុងស្រុកដូចជាភ្នងក្រឹងគួយ តំពូននឹងចារាយផងដែរគម្រោងនេះផ្ដួយបាននេះគាំទ្រដោយការបង្កើនយន្តការផ្សព្វផ្សាយចិត្តគំ pe សង្គមដែលជាកិច្ចសហការរវាងក្រមព្រឹក្សាចិត្តគំ pe សង្គមដែលរំមៀនក្រសួងស្ថាប័នចំនួន11អង្គការអុកស្វាមនិងអង្គការសង្គមស៊ីវិលចំនួន6ដែលដំណំឲ្យអង្គការសង្គមស៊ីវិលនិងអង្គការនៅថ្នាក់សាគមចំនួនជាង700នេះខ្ញុំសុជាតាពីកំវិធី60